sbs.com.au/khmer ចាសសូមស្វាគមន៍មកកាន់នាទីព័ត៌មានខ្លីរបស់ SPS ខ្មែរសម្រាប់ថ្ងៃអង្គារទី5ខែវិច្ឆិកាឆ្នាំ2024ធនាគារកណ្ដាលអូស្ត្រាលីហៅកាត់ថា ABA បានរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅត្រឹមអត្រា 4.35% ដដែលការរក្សាអត្រាឲ្យនៅដដែលមិនប្រែប្រួលនេះគឺមានរយៈពេល12ខែហើយនេះគឺជាអត្រាការប្រាក់នៅក្នុងកម្រិតខ្ពស់បំផុតចាប់តាំងពីខែវិច្ឆិកាឆ្នាំ2011មកនៅក្នុងសេចក្តីថ្លែងការណ៍មួយ ABA និយាយថាគណៈពេលដែលសញ្ញាវិជ្ជមាននៃអតិផរណាកំពុងថយចុះអតិផរណាមូលដ្ឋាននៅតែខ្ពស់ពេកនៅឡើយក្រុមប្រឹក្សាភិបាលធនាគារកណ្ដាលនិយាយថាខ្លួនកំពុងស្វែងរកការវិលត្រឡប់មកវិញនៃអតិផរណាប្រកបដោយនិរន្តរភាពទៅកាន់ជួរគោលដៅដែលខ្លួនបានកំណត់ប៉ុន្តែទស្សនវិស័យនៅតែមិនទាន់ច្បាស់លាស់មួយទៀតនោះប្រធានចារកម្មរបស់ប្រទេសអូស្ត្រាលីបាននិយាយថាមានការវាយប្រហារភេរវកម្មការរំខានឬក៏ឧបទ្ទហេតុចំនួន9ដងនៅក្នុងឆ្នាំ2024នេះអគ្គនាយកអេស៊ីអូគឺលោក Mike Burgess មានប្រសាសន៍ថាគ្មានផែនការណាមួយដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍នៅមជ្ឈមបូព៌ាឡើយលោក Burgess បន្ថែមថាទោះជាយ៉ាងណាក៏ដោយការវាយប្រហារភេរវកម្មរបស់ពួក Hamas ប្រឆាំងនឹងអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំមុនហើយនឹងការសងសឹកជាបន្តបន្ទាប់របស់អ៊ីស្រាអែលគឺធ្វើឲ្យសកម្មភាពភេរវកម្មកាន់តែទំនោរជានឹងកើតឡើង1/3នៃករណីភេរវកម្មទាំង9នៅក្នុងប្រទេសអូស្ត្រាលីពាក់ព័ន្ធទៅនឹងអំពើជ្រុលនិយមដោយហិង្សាដែលជំរុញដោយសាសនាគណៈដែលភាគច្រើនត្រូវបានជំរុញដោយមនោគមវិជ្ជាប្រកាន់ពូជសាសន៍ឬក៏ជាតិនិយមឬក៏មនោគមវិជ្ជាចម្រុះចុងក្រោយនេះពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតនៅសហរដ្ឋអាមេរិកលោកឧបនាយករដ្ឋមន្ត្រី Richard Marles មានប្រសាសន៍ថាទំនាក់ទំនងរបស់អូស្ត្រាលីជាមួយនឹងសហរដ្ឋអាមេរិកនឹងនៅតែរឹងមាំមិនថាអ្នកណាឈ្នះការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកលើកនេះនោះឡើយលោក Marles មានទំនុកចិត្តថាផែនការដែលមានតម្លៃរាប់ពាន់លានដុល្លារសម្រាប់អូស្ត្រាលីនៅក្នុងការទិញនាវាមុជទឹកនុយក្លេអ៊ែរពីអាមេរិកនឹងមានសវត្ថភាពមិនថាលទ្ធផលយ៉ាងណានោះទេនៅពេលដែលយុទ្ធនាការឈានចូលដល់ថ្ងៃចុងក្រោយការស្ទង់មតិបង្ហាញថាលោកដូណាល់ត្រាំនិងលោកស្រីខាមឡាហារីសកំពុងតែប្រកៀកប្រកិតគ្នានៅក្នុងការប្រកួតប្រជែងយកសេតវិមានរដ្ឋមន្ត្រីក្រសួងការពារជាតិលោក Richard Marles មានប្រសាសន៍ថាសម្ព័ន្ធភាពអាមេរិកនិងអូស្ត្រាលីនឹងនៅតែរឹងមាំដដែលចូលចិត្តអ្វីដែលអ្នកស្ដាប់នេះទេ? Subscribe SBS ខ្មែរនៅលើ Podcast Player ដែលលោកអ្នកចូលចិត្ត